តោះទៅមើលពីសកម្មភាពក្នុងការមើលថែពពួកបន្លែស្លឹកជាមួយខ្ញុំទាំងអស់គ្នានេះគឺជាស្ពៃតឿពុកម៉ែបងប្អូនស្ពៃតឿនេះគឺយើងដាំបាន3សប្តាហ៍អញ្ចឹងវា21ថ្ងៃបាទពុកម៉ែបងប្អូនគឺល្មមនៅក្នុងការប្រមូលផលហើយក្នុងនេះគឺយើងដាំជាលក្ខណៈដំណាំច្រើនមុខមានតែដំណាំស្លឹកដូចគ្នាប៉ុន្តែយើងឆ្នៃវាទៅមករង25ម៉ែត្រនេះយើងអាចដាំបានដំណាំ2 3មុខដើម្បីទីមួយគឺវាចំណេញដីរបស់យើងដាំសាឡាត់ផងយើងដាំសាឡាត់ក្រហមផងសាឡាត់ស្រួយផងស្ពៃចង្កឹះផងស្ពៃតឿផងទៅវាចំណេញទៅពេលយើងដាំច្រើនពេកទីមួយយើងពិបាកលក់ចាញ់បាទពុកម៉ែបងប្អូនហើយក្នុងការដាំដុះនេះគឺយើងដាំនៅលើធ្នើរបើសិនជាពុកម៉ែបងប្អូនដាក់លើធ្នើរហ្នឹងគឺទីមួយវាចំណេញហេតុអីគឺវាងាយស្រួលក្នុងការគ្រប់គ្រងកត្តាចង្រៃដូចជាពពួកស្មៅពួកអីចឹងទៅហើយងាយស្រួលក្នុងការដាំដុះផងដែរហើយក្នុងនេះគឺភាគច្រើនគឺយើងបដោតទៅលើពពួកបន្លែស្លឹកហើយក៏យើងមានដាំជាពពួកមើមដែរគឺមើមថៃថាវពុកម៉ែបងប្អូនហើយនេះគឺខ្ញុំចាប់ផ្ដើមត្រួតពិនិត្យទៅលើបន្លែរបស់យើងថាតើនឹងមានសត្វល្អិតចូលបំផ្លាញអត់ហើយមានស្មៅឬកត្តាចង្រៃនេះជុំវិញនៃគល់បន្លែយើងបើសិនជាមានក៏យើងធ្វើការដកចេញទៅបើសិនជាមានតកៅអីយើងអាចធ្វើការដកចេញហើយវីដេអូរបស់ខ្ញុំអត់មានអីច្រើនទេមានតែប៉ុណ្ណឹងសូមអរគុណ